ហើយ ទឹកទី1 round 1 បាទទឹកទី1 round 1ទាត់ជើងក្រោមពីតៃម៉ូទាត់ខលើរបស់ចម្រើនចូលកណ្ដាប់ដៃរបស់តៃម៉ូទាត់មួយជើងរបស់តៃម៉ូទាត់ជើងក្រោមពីចម្រើនសងទៅវិញតៃម៉ូឆក់បាម្ដាយពីតៃម៉ូមួយដៃចូលពីចម្រើនមួយដៃទៀតពីតៃម៉ូទាត់មួយជើងទាត់ទៅទាត់មកទាត់មកវិញពីចម្រើនទាត់មួយជើងពីតៃម៉ូទាត់មួយជើងពីណែទាត់ទៅទាត់មកទាត់ទៀតពីចម្រើនទាត់មួយជើងពីចម្រើន ទាត់ពីចម្រើនអាយ៉ាអាយ៉ាទាត់ពីចម្រើនចម្រើនឃើញកន្លែងនេះកញ្ញាមួយដៃពីសងពីតៃម៉ូធាក់មួយចម្រើនតៃម៉ូដល់ទៅទាត់ពីចម្រើនមួយដៃរបស់តៃម៉ូឆ្ងាញ់ដូចកែនស្មើជាក់ជាក់ចូលកណ្ដាប់ដៃរបស់ចម្រើនតៃម៉ូទាត់មួយជើងចាប់ជាប់លោកអញ្ញាកដាលត្រកងបានអត់អីទេ ដើរចូលពីតៃម៉ូតៃម៉ូទាត់ជើងកែងរបស់ចម្រើនមួយដៃរបស់មិនហើយមិនហើយទាត់មួយជើងពីចម្រើនចាប់ជើងបានពីតៃម៉ូបាទមិនមែននេះចម្រើនកែងរបស់ចម្រើនទាត់ជើងក្រោមពីតៃម៉ូបត់កែងពីចម្រើនទៅហើយអាយយមួយកែងពីចម្រើនដេញវាយតៃទាត់អត់អត់បានទេអាយយមានអ្វីប្រែប្រួលដើរចូលពីតៃម៉ូកែងរបស់ចម្រើនកែងរបស់ចម្រើនបែកអត់បែកឬមិនបែ បែ ក កតៃម៉ូបាត់ទៅហើយ ដើរចូលមួយពីររបស់ចម្រើនទាត់មួយជើងពីចម្រើនចាប់ជើងកាច់ទម្លាក់ពីតៃម៉ូអាយយចម្រើនកែងរបស់ចម្រើនបាទឆាក់មួយរបស់តៃម៉ូតៃម៉ូចម្រើនទាត់ជើងក្រោមបេះបាម្ដាយមកឆាកលែងខ្លួនចូលរបស់តៃម៉ូកែងទៅកែងមកប្រច្រាស់គ្នា អត់ចេញទេមួយកែងរបស់ចម្រើនកែងរបស់តៃម៉ូអីសីដាឈៀនរបស់តៃម៉ូអីសីដាឈៀនទាត់កាប់មកវិញរបស់ចម្រើនតៃម៉ូកែងរបស់តៃម៉ូបាក់កែងរបស់ចម្រើនអធិស្ឋានធាក់មួយទាត់ជើងក្រោមរបស់ចម្រើនអាយ៉ាបាទតៃម៉ូដើរចូលឆក់បានមួយចេញមកលើចម្រើនកណ្ដាប់ដៃរបស់ចម្រើនចេញមកវិញកែងចាប់ បាទអ្វីដែលពិសេសសម្រាប់ចម្រើនគុណខ្មែរបាទអាដាមវ៉ាសុធាដែលជាស្វាមីលោកជំទាវញ៉ាជួបមានអគ្គនាយិកាក្រុមបន្តក្រុមលោកឧបត្ថម្ភជូន2លានរៀលដែលជាការលើកទឹកចិត្តបាទក៏ដូចជាលោកជំទាវឡៅកំលៀងពីហាងបាទមុខទឹកគុយប៉ារីសក៏ឧបត្ថម្ភអាវដ៏ស្រស់ស្អាតបាទមួយជូនទៅដល់ចម្រើនគុណខ្មែរដូចគ្នាណែកាប់មកកែងបាទឆ្ងាញ់ជាតិដូចកែនស្បើកមកកែងទៀតរបស់ចម្រើនគុណខ្មែរនេះកន្លែងនេះដែលខ្ញុំស្រែកភ្លាត់អំបញ្ញមិនស្មានថាបែកតាមពិតមែនទេខ្សែដៃរបស់ចម្រើនវត្តទៅលើបកវិញរបស់តៃម៉ូ កាប់មកកែងទៀតរបស់ចម្រើនបាទក្នុងទឹកអំបញ្ញមែននេះតៃម៉ងអែលក្បាលពីរដងក៏ស្មានតែបែកដោយសារចូលពេញពេញ បាទឥឡូវយើងចូលដល់ទឹកទី2ហើយ ហ្គេមស្វារីជសីគុនខ្មែរគឺអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដែលចូលសន្តិភាព តៃម៉ូចូលហើយតៃម៉ូចម្រើនទាត់មួយជើងចាប់ជើងបានមួយកែងចាប់លោកអញ្ញាកដាលមកបែកចេញសិនអត់អីទេទៅទៀតតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូទាត់មួយជើងរបស់ចម្រើនចាប់ជើងពីតៃម៉ូដើរចូលដើរចូលឆក់បានម្ដាយរបស់តៃម៉ូណែក្បាច់នេះប្រើបានជោគជ័យទៅលើវ៉ាន់ថងតែមិនជោគជ័យជាមួយចម្រើនទេពេលនេះទៅទៀតអូយមួយជើងខ្វែងគ្នាមកដាច់ជំហររបស់ចម្រើនតៃម៉ូចូលទៀតហើយឆក់បាដៃពីតៃម៉ូចម្រើនទាត់អត់ត្រូវពីតៃម៉ូអើទាត់មួយជើងចូលចង់ជំនីតែចូលម្ដាយវិញដែរតៃម៉ូដើរចូល ទាត់មួយជើងអត់ដល់អូយខ្នងដៃអីសូបាទក្បាច់នេះក៏ធ្លាប់ផ្ដួលដៃគូឲ្យស្លាប់បានច្រើនដែរតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូចូលដៃដូចគ្នាចូលដៃរបស់តៃម៉ូមួយដៃរបស់តៃម៉ូទៀតញាក់មួយបោះជង្គង់អត់ចេញបាទចម្រើនជាប់នៅបង្គោលសវៀនឈាមច្បោះឲ្យចម្រើន តៃម៉ូចូលមួយជើងពេញរបស់ចម្រើនមួយដៃរបស់តៃម៉ូអត់ចូលអេបាទនេះបានគេហៅថាការប្រកួតដ៏ជួយចិត្តពីហ្គេនស្បើកកែងរបស់តៃម៉ូដៃរបស់តៃម៉ូទាត់មួយជើងពីចម្រើនអត់ចេញបួងដៃពីរដៃអត់ចូលដៃរបស់តៃម៉ូទាត់មួយជើងក៏មិនត្រូវទាត់ជើងក្រោមពីតៃម៉ូទាត់ជើងក្រោមពីចម្រើនឆក់មួយដៃដូចគ្នា តៃម៉ូមួយដៃរបស់តៃម៉ូមួយជើងអត់ត្រូវខ្នងដៃសូក៏មិនចូលមួយពីររបស់តៃម៉ូពេញសាច់ទាត់ជើងក្រោមរបស់អ្នកទាំងពីរដូចគ្នាទាត់ជើងក្រោមរបស់ចម្រើនកណ្ដាប់ដៃតៃម៉ូកែនស្មើកលើកទួយគុណខ្មែរទៅទៀតទាត់មួយជើងរបស់ចម្រើនមួយដៃរបស់តៃម៉ូទាត់ជើងក្រោមរបស់តៃម៉ូមួយដៃរបស់ចម្រើនសងមកវិញ កែងតែអីសេដាឈៀនកែងរបស់ចម្រើនពីរដៃសងមកម្ដៃវិញរបស់ចម្រើនបត់កែងមកកែងទៀតអត់ចូលទេមួយដៃទៀតអត់ចូលមកឆាកលេងខ្លួនអូយបាទមួយដៃចូលដាច់ចំហរបស់តៃម៉ូមួយដៃទៀតរបស់ចម្រើនពីរដៃទាត់មួយជើងកែងរបស់ចម្រើន ចប់ទឹកទី2 ចប់ រាជធានីភ្នំពេញដល់មកជូនដល់ Gensberg Gensberg លើកស្ទួយកីឡាករគុនខ្មែរឡើងដល់កម្រិតពិភពលោកអូយបាទអ្នកទាំងពីរមានទៅមានមកបាទពីរទឹកហើយសម្រាប់ចម្រើននិងតៃម៉ូបាទយើងចាំមើលទឹកផ្ដាច់ព្រាត់អឺបាទឆ្ងាញ់ដូចគ្នា បាទនេះរូបភាពយឺតយឺតបត់មួយកែងស្ទាំងឆាបមកទៀតឆក់មកដៃប៉ាំងទៅដាច់ មួយទឹកទៀតការប្រកួតខ្សែក្រវ៉ាត់នៃជួសន្តិភាព ណែទឹកចង្ក្រៅហ្គេមស្វារាជសីគុនខ្មែរគឺអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដែលចូលសន្តិភាពអរ៉ោន ទឹកទី3ដែលជាទឹកដៃព្រាត់តៃម៉ូចូលហើយទាត់មួយជើងចូលដៃរបស់តៃម៉ូចាប់កាច់ទម្លាក់អត់ទេលោកអញ្ញាកដាលជួយសិនដើរចូលបន្តតៃម៉ូចូលទាត់មួយជើងទៀតចូលមកដៃរបស់ចម្រើនអត់ដល់កាច់ទម្លាក់ពីតៃម៉ូចម្រើននៅខាងក្រោមតៃម៉ូដើរចូលដដែលយកចូលមួយជើងទៀតរបស់ចម្រើនអូវីវឥឡូវហើយបាទមួយដៃអត់បាក់បេះផុតបន្តិចទៅទៀតទុកជើងក្រោមទាត់មួយជើងអាយអុយបាទវ៉ាន់ថងពេជ្រសម្បត្តិថ្ងៃនេះចម្រើនសងសឹកបានអត់មួយដៃទេមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនអឺមិនអីមួយពីររបស់ថៃម៉ូមួយជើងរបស់ចម្រើនទៀតមួយដៃរបស់ចម្រើនទាត់ជើងរបស់ថៃម៉ូកែងរបស់ចម្រើនមួយបាទឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិតើចម្រើនសងសឹកបានឬមិនបាន កែនស្មាក់ជួយគុនខ្មែរដើរចូល តៃម៉ូមួយដៃអត់ត្រូវមួយដៃត្រូវរបស់តៃម៉ូតែទន់ជាក្រោមកែងរបស់ចម្រើនធាក់មួយរបស់តៃម៉ូទាត់មួយជើងទៅទៀតខ្នងដៃសូជង្គង់កែងបាទទាយខុសមកប្រទេសទៀតហើយអើយអើយចាប់ទឹកឥឡូវហើយខាងណាខាងនេះមួយជើងកែងរបស់ចម្រើននៅសល់42ទៀតបាទឈុតស្រីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់តៃម៉ូចូលមួយដៃផុតទាត់មួយជើងកែងកែងអាយអើយទៅហើយតៃម៉ូមួយដៃមួយដៃពីតៃម៉ូសងមួយដៃទៀតពីតៃម៉ូដើរចូលទាត់មួយជើងពីចម្រើនទាត់ពីតៃម៉ូនេះអូយអាយអើយមិនហើយចិត្តចាប់ហើយមួយដៃសងមួយដៃវិញទាត់មួយជើងមួយដៃទៀតពីតៃម៉ូមួយដៃចាប់ជាប់កែ ទឹកទី3ត្រូវបានបញ្ចប់ ក្រហមឬខៀវណែទស្សនារូបយន្តចូលដៃរបស់តៃម៉ូចាប់កាច់កន្លែងនេះចម្រើនឆក់កែងឆ្វេងតៃម៉ូកាច់ព្រួផឹងនេះមកកែងកាប់បាទរបស់ចម្រើន នេះចូលដៃរបស់ចម្រើនឆ្វេងបាទកន្លែងនេះរៀងងែមងាមបន្តិចតែមកចូលកាត់មកកែងទៀតរបស់ចម្រើនដេញតាមទៅទៀតឲ្យចម្រើនដឹងខ្យល់តួហាន់កន្លែងនេះបាទនៅសល់តែការប្រកាសលទ្ធផលតែប៉ុណ្ណោះរូបភាពនោះកាត់មកកែងទៀតរបស់ចម្រើនបាទរតនសុធីពេជ្រសម្បត្តិឈុតសេរីវ៉ាន់ថងចាំមើលថាចម្រើនអាចធ្វើបានឬក៏អត់អាស្រ័យទៅលើគណៈកម្មការទាំង5រូបបាទយើងចាំមើលគណៈកម្មការទាំង5រូបដែលជាអ្នកប្រកាសលទ្ធផល មកបោសាតបង្គោលក្រហមចម្រើនគុណខ្មែរ បាទអបអរសាទរ។